រឿងនៅខេត្តស្វាយរៀងគឺសេចក្តីរាយការណ៍ពីកៅថាអ្នកយកព័ត៌មានរបស់យើងបានឲ្យដឹងថាអង្គការ Plan គេរកឃើញថាប្រជាពលរដ្ឋចំនួន 41% នៅក្នុងខេត្តស្វាយរៀងគឺថាបានផ្លាស់ប្ដូរអិរិយាបថនិងងាកមកប្រើបង្គន់អនាម័យហ្នឹងរឿងសំខាន់ណាតាមជនបទមិនប្រើបង្គន់អនាម័យទេបាទមន្ត្រីរបស់អង្គការ Plan បានបង្ហាញថាប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តស្វាយរៀងបានផ្លាស់ប្ដូរអិរិយាបថនឹងមានការយល់ដឹងច្រើនតកតិនទៅនឹងការប្រើប្រាស់បង្គន់អនាម័យពលគឺការកើនឡើងខ្ពស់នៅក្នុងឆ្នាំ2014នេះត្មងប្រមាណជា 41% បើធៀបនឹងឆ្នាំ2008កន្លងទៅមានត្រឹមតែ 23% ប៉ុណ្ណោះបាទនៅក្នុងសិក្ខាសាលាស្តីពីការអនុវត្តគម្រោងលើកកម្ពស់សុខភាពអនាម័យជនបទកាលពីថ្មីថ្មីហ្នឹងណានៅក្នុងខេត្តស្វាយរៀងប្រធានគម្រោងកម្មវិធីលើកកម្ពស់អនាម័យជនបទនៃអង្គការ Plan អន្តរជាតិលោកបានបញ្ជាក់ថាប្រជាពលរដ្ឋប្រមាណជា 1019 គ្រួសាររស់នៅក្នុងឃុំព្រៃធំស្រុកកំពង់រោខេត្តស្វាយរៀងនោះបានផ្លាស់ប្ដូរនៅក្នុងការប្រើប្រាស់បង្គន់អនាម័យដែលកាលពីឆ្នាំ2008កន្លងទៅតាក់ទងទៅនឹងការលើកកម្ពស់អនាម័យជនបទជាពិសេសការអនុវត្តការប្រើប្រាស់បង្គន់អនាម័យបានត្រឹមតែ 23% ប៉ុណ្ណោះទេដោយឡែកសម្រាប់ទិន្នន័យឆ្នាំ2014នេះមានការកើនឡើងគួរឲ្យកត់សម្គាល់ពលគឺទទួលបាន 41% នៅទូទាំងខេត្តដែលមាន6ស្រុក2ក្រុងក្នុងខេត្តហើយក្នុងនោះមាន4ស្រុកដែលមានប្រជាពលរដ្ឋមានការផ្លាស់ប្ដូរអេរីយ៉ាបត់និងមានការយល់ដឹងច្រើនពីសារៈសំខាន់នៃការអនុវត្តគម្រោងអនាម័យនឹងបាទអរលោកសាណាហើយអង្គការ Plan អន្តរជាតិរួមនឹងអាជ្ញាធរដែនដីនឹងរួមគ្នាធ្វើកិច្ចសហប្រតិបត្តិការបន្តទៀតដើម្បីជំរុញការប្រើប្រាស់បង្គន់អនាម័យដើម្បីសុខភាពសាធារណៈនេះឯងបាទបាទអរគុណណាស់បាទខ្ញុំសូមអនុញ្ញាតសម្រាប់បន្តិចសិនវគ្គក្រោយភ្ជាប់ទូរស័ព្ទទៅភ្នាក់ងាររាយការណ៍នៅតាមបណ្ដាខេត្តមួយចំនួនទៀតបាទ